សួស្តីប្រូខ្ជូតស៊ីខ្ជូតទាំងអស់គ្នាថ្ងៃនេះ admin នឹងធ្វើការសម្រេចបញ្ចប់នៅសាច់រឿង Dangerous Boy របស់យើងហើយបែបមុខ admin មករយៈហ្នឹងគឺ admin ឈឺអ្នកទាំងអស់គ្នាគឺ admin ផ្ដាសាយស្អកកនិយាយកើតហ្មងទើប admin បានសម្រេចរឿងជូនអ្នកទាំងអស់គ្នាតែថ្ងៃនេះ admin នឹងសម្រេចបញ្ចប់នៅសាច់រឿង Dangerous Boy របស់យើងហើយគឺថាសាច់រឿងភាពបញ្ចប់របស់យើងគឺថាល្អមើលដែរអ្នកទាំងអស់គ្នាគឺថាដល់វគ្គដែលបងទិញជាមួយនឹងបងពេញរបស់យើងគឺថាវាយគ្នាស៊ីសាច់ចត់ឈាមតែម្ដងហើយទៅមានការកោពីបងចង្រៃដែលជាតួថ្មីនៅក្នុងរឿងយើងផងដែរតែប្រូខ្ជូតស៊ីខ្ជូតទាំងអស់គ្នាកុំភ្លេចណាជួយចុច like subscribe ឲ្យ admin ម្នាក់មួយផងដើម្បីជាកម្លាំងចិត្តឲ្យ admin ធ្វើវីដេអូថ្មីបន្តទៀតអញ្ចឹងយើងទៅបន្តសាច់រឿងរបស់យើងបន្តទៀតរូបភាពក៏បានកាត់បញ្ចាំងមកដល់អ៊ុនរងជាមួយនឹងបងពេងកំពុងជិះម៉ូតូតាមផ្លូវពួកគេគឺកំពុងមានក្តីសុខខ្លាំងមែនតើចំណែកបងពេងវិញកំពុងគិតថាតិចទៀតនឹងត្រូវបាយអ៊ុនរងហើយព្រោះថាបងពេងរបស់យើងគឺត្រូវទៅរៀននៅឯក្រៅប្រទេសហើយបងពេងរបស់យើងក៏បានជួនអ៊ុនរងដើរលេងយ៉ាងសប្បាយតែម្ដងព្រោះថាស្អែកហ្នឹងគឺត្រូវទៅរៀននៅក្រៅប្រទេសហើយអញ្ចឹងត្រូវជួនអ៊ុនរងដើរលេងឲ្យសប្បាយអស់ចិត្តម្ដងហើយពួកគេគឺថា sweet ខ្លាំងមែនតើអ្នកទាំងអស់គ្នាសម្បីតែ admin ណាក៏ចំណែនដែរមើលទៅ sweet ហ្មងគូហ្នឹងហើយបើនិយាយពីសម្រស់វិញណាគឺថាពីរអ្នកហ្នឹងគឺស្អាតទាំងពីរអ្នកតែម្ដងហើយពួកគេក៏បានមើលនឹងផ្ដល់ជាកម្លាំងចិត្តនៅក្នុងការហាត់សនរបស់ក្រុមប្រូប៉ាងដែលត្រៀមឡើង concert ថ្ងៃខាងមុខនឹងឯងហើយបើមើលទៅពួកគេគឺសប្បាយរីករាយខ្លាំងមែនតើអ្នកទាំងអស់គ្នាគឺដូចជាអនុស្សាវរីយ៍មួយអញ្ចឹងមុនពេលដែរបងពេងយើងគឺបានចាក់ចេញទៅរៀននៅក្រៅប្រទេសហើយបន្ទាប់មកគឺដល់វគ្គដែលតួឯកប្រុសតួឯកស្រីរបស់យើងចាប់ដើមកំសត់ហើយអ្នកទាំងអស់គ្នាគឺថាស្អែកហ្នឹងគឺត្រូវឃ្លាតឆ្ងាយពីគ្នាហើយអញ្ចឹងណាពេលនេះកំពុងផ្ញើសារកំសត់រៀងខ្លួនហើយរូបភាពក៏បានកាត់បញ្ចាំងមកដល់ថ្ងៃស្អែកគឺម្ដាយរបស់បងពេងយើងគឺបានជួបបងពេងមកពលានយន្តហោះម៉ាក់របស់បងពេងក៏បានប្រាប់បងពេងថាទៅរៀននៅស្រុកគេតែធ្វើជាក្មេងល្អកុំឲ្យអ៊ំពិបាកចិត្តដោយសារខ្លួនឯងហើយបងពេងរបស់យើងក៏បានសន្យាជាមួយម៉ាក់គាត់ថាគាត់នឹងឈប់បករឿងឈប់ឲ្យមានរឿងញ៉ៃៗទៀតហើយបន្ទាប់មកបងពេងរបស់យើងក៏បានសុំលាម៉ាក់ឡើងយន្តហោះតែម្ដងហើយរងជាមួយនឹងណាំផឹងក៏បានជិះម៉ូតូមកកាន់ផលិតយន្តហោះនឹងដែរគឺថាចង់មកលាបងពេងយើងឡើងយន្តហោះណាហើយរងរបស់យើងគឺថារត់យ៉ាងលឿនតែម្ដងគឺថាបំណាច់ថាចិត្តដែលស្រឡាញ់គេខ្លាំងណាតែចៃដនអីពេលហ្នឹងអ៊ុនរងរបស់យើងរត់ទៅដល់ហើយស្រាប់តាបងពេងយើងកំពុងជិះក្នុងចតាយន្តហើយធ្វើមិនដឹងទៀតគេធ្វើជារកក្រស្អាតគេហ្មងអ៊ុនរងរបស់យើងខំសាយហៅថាបងពេងតែបងពេងយើងវិញឃើញហើយធ្វើអត់ឃើញទៀតហើយអ៊ុនរងរបស់យើងក៏បានរត់ទៅតាមនៅចតាយន្តហ្នឹងហើយពេលដែលឡើងទៅដល់អត់ឃើញបងពេងអ៊ុនរងរបស់យើងមុខចង់យំបន្តិចអីបន្តិចហ្មងអ្នកនរគ្នាប៉ុន្តែសាប់តែងាកមកឃើញបងពេងយើងនៅពីក្រោយអ៊ុនរងរបស់យើងស្រក់ទឹកផ្នែកហ្មងពួកគេក៏បានអោបគ្នាមួយទុកជាអនុស្សាវរីយ៍តែម្ដងចំណែកក្រុមប្រូប៉ាងរបស់យើងវិញគឺថាពួកគេគឺត្រៀមខ្លួនសម្រាប់ការសម្ដែង concert នឹងរួចហើយបន្តរបស់យើងក៏បានមកហៅពួកគេដើម្បីទៅធ្វើការសម្ដែងហើយអាអូនពាក់អាវសលាខោកបយហ្នឹងវាក៏បាននិយាយថាឮថាក្រុមបាទីងវានឹងមកបង្ករឿងអុកឡុកនៅក្នុង concert របស់យើងនឹងឯងហើយពួកគេក៏បាននិយាយថាអញ្ចឹងយើងក៏ធ្វើមិនទៅតែបន្តរបស់យើងអត់ខ្លាចទេគាត់បាននិយាយថាហើយទៅខ្លាចអីមានបងនៅនេះហើយគេនិយាយមកថ្នងហ្មងអ្នកទាំងអស់គ្នាទៅមិនត្រូវមកកបិតថ្ងៃមុនសោះហ្នឹងហើយយើងកាត់រូបភាពមកដល់ក្រុមបាទីងម្ដងក្រុមបាទីងវាកំពុងដើររកបងដេនដែលបងដេនរបស់យើងគឺជាបងធំជើងកាងហ្មងបែរហ្នឹងទៅដល់កន្លែងណាកោកន្លែងហ្នឹងហ្មងនិយាយទៅបែរដេនហ្នឹងគឺថាឈួតលប់ហ្មងដើរកោគេវាយគេហ្មងគេហៅថាបងធំនៅក្នុងតំបន់ហ្នឹងតែម្ដងហើយបងដេនហ្នឹងគឺថាមកដល់ព្រាមគឺកោតែម្ដងអ្នកទាំងអស់គ្នាគាត់ណាមកដល់ព្រាមគាត់បានសម្ដែងសម្ដាជាមួយទីងងាយខ្លះអញ្ចឹងទៅហើយបន្តមកក៏បានប្រាប់ទីងថាថ្ងៃក្រោយក៏មកហៅគាត់ថាបងដេនទៀតហើយគាត់ថាបងចង្រៃឬក៏អាចចង្រៃហើយគឺថាបងដេនរបស់យើងគឺថាបីកម្មដ្ឋានមែនតើអ្នកនរគ្នាគឺគាត់ឲ្យពួកអាទីងហ្នឹងហៅគាត់អាចចង្រៃហើយពួកដៃគឺថាហៅស្រុកគ្នាតែម្ដងអាចចង្រៃហ្មងអ្នកនរគ្នានិយាយទៅបើតាម admin គិតបែដេណាក៏ចង្រៃដែរអញ្ចឹងបានដាក់ឈ្មោះអាចចង្រៃត្រូវហើយនេះហើយអាទីងវាក៏បានពឹងបងចង្រៃរបស់វាហ្នឹងគឺថាឲ្យជួយមើលខាងក្រោមហ្នឹងបានន័យថាជួយមើលហ្នឹងគឺជួយកោខាងក្រោមកន្លែងមុខឆាកហ្នឹងណាហើយចំណែកក្រុមពូវាវិញគឺថាឡើងទៅលើដើម្បីទៅរំខានមិនឲ្យពូអាប៉ាហ្នឹងបានទៅសម្ដែងកើតហើយចង់សួរអ្នកទាំងអស់គ្នាថាតើការឈ្នានីសគេហ្នឹងបានផលប្រយោជន៍អីមកវិញអត់admin គិតថាវាបានផលប្រយោជន៍អីមកវិញតែអានេះអត់យល់ថាពូគេធ្វើដើម្បីអីដែរអ្នកទាំងអស់គ្នាហើយបន្តមកបន្តរបស់យើងក៏បាននាំក្មេងៗទៅធ្វើការសម្ដែងតែម្ដងហើយមើលទៅពូគេម្នាក់គឺថាសប្បាយរីករាយខ្លាំងមែនតើអ្នកទាំងអស់គ្នាបើសិនជា admin ក៏សប្បាយរីករាយខ្លាំងមែនតើដែរព្រោះអីបានបង្ហាញសមត្ថភាពនៅលើឆាកនៅលើអីអញ្ចឹងគឺថាសប្បាយចិត្តខ្លាំងមែនតើហ្មងហើយចំណែកនៅលើឆាកនេះវិញក៏មិនណយដែរអ្នកនរគ្នាអាបត់រកគេ
និយាយពីថាអ្នកមើលវិញណាគឺថាស្រែកលោតរំតាមតែម្ដងហើយចំណែកឯក្រុមបន្តមួយក្មេងៗវិញកំពុងដើរប្រាច់គ្នាសប្បាយរីករាយស្រាប់តែមានណាចុះចដាម្ដងបន្តិចឃើញក្រុមពួកអាម៉ែវដើរម្ដងល្មមនិយាយទៅក្រុមពួកអាម៉ែវតាមចងកម្មចង់ពៀដល់កហើយបន្ទាប់មកអាម៉ែវវាក៏បាននាំគ្នាដេញតាមពួកបន្តជាមួយនឹងអាប៉ាងដើម្បីកុំឲ្យក្រុមអាប៉ាងហ្នឹងបានទៅលេងលើ concert ហ្នឹងបានអញ្ចឹងពួកវាទៅតាមអុកឡុកអញញ៉ៃហើយតាមកាក់វាយហ្មងចំណែកនៅមុខឆាកយើងនៅវិញបត់រកគេកំពុងលេងយ៉ាងសប្បាយតែម្ដងប៉ុន្តែមានណាអាបងចង្រៃយើងហ្នឹងគាត់បានទៅគោរំនឹងអញញ៉ៃពីម្ដងហ្មងគោលង្វល់ពេញហ្នឹងហើយឡើងរំលើឆាកទៀតដល់នេះហើយចំណែកបន្តជាមួយនឹងពួកអាប៉ាងនៅវិញគឺត្រូវបានពួកអាទិញហ្នឹងពាត់ជាប់បាត់ហើយនេះគឺថាអាទិញវាល្បិចច្រើនហ្មងអាទិញវាក៏បាននិយាយថាពួកឯងអត់បានលេង concert ទេមិនចាំសម័យទៀតទេដេកចាកូនតមកវាឲ្យកូនចៅរបស់វាចូលលវាយពួកដៃហ្មងយើងទៅពួកអាទិញវាអាងតែគ្នាវាច្រើនទេដល់ពេលគ្នាគេច្រើនវិញគាត់ឡើងបាត់ជើងសព្រេនហ្មងហើយនិយាយទៅគឺថាពួកអាដៃវាយសម្រុកធ្វើបាបពួកអាប៉ាងខ្លាំងមែនតើអ្នកនរគ្នានិយាយទៅអាគ្នាខំទៅរួយកៅអាយខ្វះស្រេស្អាតបាតហើយហ្នឹងមកដល់វាយយោពិសេសអាម៉ែវវាបាត់ដាក់ប៉ាងមួយដៃម៉ាំងដួលខ្មោកហ្មងហើយនិយាយទៅអ្នកទាំងអស់គ្នាអាបែតដែលថាជាប់គុកដោយសារចាក់អាតថ្ងៃមុនហ្នឹងគឺត្រូវបានចេញពីគុកវិញហើយដោយសារម៉ែវាហ្នឹងអ្នកទៅលួសហើយថ្ងៃហ្នឹងគឺវាមកសងសឹកអាតទៀតហើយហាទិញវាក៏បានសួរអាបែតថាវាឲ្យមកអញ្ចឹងហាខ្លែម៉ែអើយក្តៅកាហាយឯងតែអាបែតវាក៏បាននិយាយថាម៉ែអើយខ្ញុំអ្នកក្តៅកាហាយតើបងម៉ែខ្ញុំអ្នកក្តៅកាហាយណានិយាយទៅអាហ្នឹងកូនទូទោះហ្មងម៉ាកូនទូទោះហើយអាទិញវាក៏បានធាក់អាតមួយជើងដាច់ផ្ងាតែម្ដងហើយអាតវារៀបនឹងងើមកវាយម្ដងទៀតហើយត្រូវបានអាទិញធាក់មួយជើងទៀតបែកឈាមមាត់តែម្ដងហើយអាបែតវាក៏បានទៅសាប់អាតថែមតែម្ដងដាក់យោព្រោះវាខឹងថាអាមកពីអាតហ្នឹងហើយដែលធ្វើឲ្យវាជាប់គុកតាមពិតទៅចាក់គេខ្លួនឯងសោះហ្នឹងយ៉ាប់ហ្មងអាកូនទូទោះហើយនៅលើឆាននេះវិញបងចង្រៃយើងកំពុងកោដល់កអ្នកនរគ្នាគឺថាឡើងរំផងគោផងចាក់ក្បាច់អីខ្លះមិនសិនជា admin ជាអ្នកជ្រៀងនៅនឹងវិញធាក់វាមិនជើងតម្លាក់ទៅលើឆាបាត់ហើយអត់ទុកច្រើននេះនាំតែតប៉ែនិយាយទៅស្អប់ហ្មងអញ្ចឹងអីហើយពួកអាប៉ាងជាមួយនឹងបង្តគឺថាវាយឲ្យឈ្នះពួកអាទិញឯសារពួកអាទិញវាគ្នាច្រើនហើយទៅពួកអាទិញគឺថាវាយសាហាវទៀតវាយផងបោកក្បាលពួកអាដែងនឹងស្មងនឹងអីផងនិយាយទៅវាយគ្មានអាណិតតែសូវឯងមិនតិចទេយល់ទៅ admin អាណិតថងថាពាក់កាវខ្វះស្រេស្អាតបាត់ហើយហ្នឹងរៀបឡើងឆាហ្នឹងម្ដងត្រូវគេវាយហ្មងហើយបន្ទាប់មកគឺថាបរោះជីសេសរបស់យើងក៏បានមកដល់គឺថាបងពេងយើងគឺអត់តាន់ទៅស្រុកគេទេអ្នកនរគ្នាគាត់បានជិះម៉ូតូយ៉ាងលឿនហើយមកបុកអាម៉ែវធ្វើអាម៉ែវកាប់មុខស៊ីស្មងលេងយ៉ាងសង្ហាតែម្ដងហើយបើមើលមុខម្នាក់វិញគឺថាបែកមុខបែកមាត់អស់លេងហើយមកទៅគួរអាណិតដែរអ្នកនរគ្នាប៉ុន្តែបងពេញរបស់យើងក៏បាននិយាយថាអាប៉ាងទៅនាំគ្នាឡើងឆាទៅទៅនេះទុកបងញ៉ាំដោះស្រាយហើយពួកអាទិញពេលឃើញបងពេញយើងមកគឺថារៀងសផ្នែកដែរហ្នឹងហើយបន្ទាប់មកអាទិញហ្នឹងវានៅតែកំណត់ថោកដែរហ្នឹងអ្នកនរគ្នាគឺថាវាឲ្យកូនចៅរបស់វាគ្នាដល់3 4នាក់ទៅព្រួតវាយបងពេញយើងជាមួយនឹងអាតនិយាយទៅអានេះវាមិនមែនជាកូនប្រុសហ្មងអ្នកលេងគេដែរតែអន់មែនតើអត់ហ៊ានវាយមួយស្មើហើយបងពេញរបស់យើងក៏បានស្រែកថាអាទិញមួយស្មើរបស់យើងមកតមកអាទិញវាក៏បានឲ្យកូនចៅវាឈប់វាយអាតហើយវាចង់វាយមួយស្មើជាមួយនឹងបងពេងអូនរងសេសាទរបស់យើងខាត់ពួកគេដែរប៉ុន្តែអាទិញវាក៏បានស្រែកថាមិនរឿងបងរងឯងទេថយចេះឆ្ងាយហើយចំណែកនៅលើឆាននេះវិញក្រុមបាប៉ាងបានឡើងសម្ដែងនេះអ្នកនរគ្នាគឺថាពួកគេគឺថាសប្បាយរីករាយខ្លាំងមែនតើព្រោះបានសម្ដែងហើយឥឡូវយើងកាត់មកមើលបងពេញរបស់យើងជាមួយនឹងអាទិញវិញគាត់បានដោះអាវវាយមួយស្មើជាមួយអាទិញហ្មងប៉ុន្តែគឺថានៅពេលដែលអាទិញវាយគឺគាត់អត់តដៃវិញអត់យល់ហ្មងអ្នកនរគ្នាបងពេញយើងតាមពិតអ្នកទាំងអស់គ្នាបងពេញយើងអត់តដៃដោយសារគាត់បានសន្យាមួយម៉ាក់គាត់ថាចាប់ពីថ្ងៃហ្នឹងទៅគឺគាត់ឈប់បករឿងទៀតហើយនៅពេលហ្នឹងអាទិញវាបានចិត្តខ្លាំងមែនតើអ្នកទាំងអស់គ្នាគឺថាវាវាយផងវាអុកជង្គង់ផងកែងផងដាក់សាប់យកហ្មងធ្វើឲ្យបងពេញយើងគឺថាស្តេតែម្ដងហើយចំណែកអាប៉ាងនៅវិញកំពុងជឿងលេងយ៉ាងសប្បាយតែម្ដងអ្នកទាំងអស់គ្នាហើយបើមើលប៉ាម៉ាក់គេវិញកំពុងរីករាយតែម្ដងព្រោះឃើញកូនគេជោគជ័យអញ្ចឹងណាបានឡើងជើងលើឆាកឡើងអីអញ្ចឹងគឺថាមោទនភាពខ្លាំងមែនតើហ្មងហើយអ្នកហូយក្រោមនេះវិញក៏ហូក៏ជាយ៉ាងសប្បាយដែរតែអត់ដឹងថាឥឡូវណាគេកំពុងវាយបងពេញហ្នឹងដេកហើយគឺថាបងចង្រៃរបស់យើងគាត់ក៏បានដោះអាវហើយឡើងម្ដងចង្អុលគេចង្អុលឯងគេទៅដូចមានតែឯងហ្មងបងចង្រៃហ្នឹងនិយាយទៅ admin skin ហ្មងចង់ម្ដងធាក់មួយជើងធ្លាក់លើឆាកហ្មងហើយនិយាយថាគេមានសាក់តិចតួចនៅលើខ្លួនណាគេអួតសាក់គេដល់កហើយស្រាប់មានណាមានប្រូម្នាក់ហ្នឹងគាត់ក៏បានឡើងមកលើឆាកឲ្យទៅនិយាយថាសាច់ដុំគាត់វាធំហ្មងដាំងហ្មងអ្នកនរគ្នាហើយបើថាសាក់វិញអស់តោះហ្មងហើយបន្ទាប់មកពួកគេចុះពីលើឆាកព្រេមគឺថាវាយគ្នាតែម្ដងអ្នកនរគ្នានិយាយទៅមកហ្នឹងមកកោឆាកគេហ្មងហើយធ្វើឲ្យអ្នកមើលរបស់គេឡាញបានរំឡាញបានអីទៀតគឺថាពួកគេរត់ច្រាញ់ជើងគ្នាតែម្ដងហើយបើមើលទៅអាទិញវិញវាបានចិត្តណាអ្នកនរគ្នាគឺថាវាហក់វាយបងពេញយើងកាប់មុខបសាយវាលើកមកអុកជង្គង់ផងកែងបកផងនិយាយទៅ
voi bằng pây bao giờ á cứ tha đua lưng ma cả lại nhưng tại mà đòn này tao ngọc này hơi à to với các bạn sẽ tha à pây nhảy to đai khá tư còn tay bằng pây bao giờ cứ tha mà nơi co đó cứ tha cờ rộp maintain cờ rộp pê sầm đây con ai có tha ắt hồ hướng ắt bạc co hướng nhảy nhảy tiết cứ co ắt bạc co hướng này con tá bờ đo tận ca cây vai phần này hai khoản là vai ca pê khuôn so ha có cua từ to đai khá tư bờ to máu bằng pây đâu bao giờ các bạn sầm máy từ đó ca bị con nơi riêng nơi tôi chứ nè cứ tha crom bỏ tình nắng cứ tha vai thứ ba con là hột con tá nó pê để con to đai phèm cứ tha trong pê đây là kêu mà toàn hai tới á tính á về các bạn cháu tha bằng pây bao giờ cứ tha vai vi môn chẳng nè cho bạn qua đó lại trong vai ấy được xa pê để vai tinh của chứ cứ tha cầm hóc rộp dáng cứ thiệt lời còn hồn hai cả năng á lục ru còn bạn gì tha sala đi ní á mình tới ca anh tê lục ru các bạn đánh bằng pê dướng tranh pi sala đi năng hay là pê để sờ máy nữa á cứ tha tính á việc của bạn sắp vô của bụi co ai bằng pê dướng vai vô món này nó này vậy tới á mình được đợi tinh á ban là chưa chỉ môi mê thêm pay bay phạt à hai gì bị tha trong một pu về với nhá cứ tha hô khăng tại mà đòn hai á tính á cứ về men mô tận nạp phép khăng mình tàn cứ tha về ban vay mà ở đây tại mà đòn hai được pay đây bằng pay là bao giờ đuối bằng pay là bao giờ có ban máy từ đó ca bị cọt xua mặt cọt tha bởi sinh dịch ngày muối con phơ kho sân giá ta mạ năng khăng cô nón mà bỏ cọt ban vậy tha sầm khán cứ tha con kho sân giá pro ấy bởi sinh dịch con kho sân giá đôi xa ca pe khuôn ai như có mà được khuôn sân lạnh mình phơi nên được tay cái đại cả hai mà khăng cô tề nó pe nó hỏi phơi bằng pe bao giờ cứ tha ngớ bắt to su vinh tại mà đòn hai con tại ngớ màu vinh cứ tha mốc nó bỏ cọt cứ tha cát tại mà đòn này tại ngọt này hỏi bằng to rồi bao giờ có bạn bỏ snit sọ giang sang hà ảo tới bằng pin hỏi bùa tinh này với nhá cứ tha về cặp là spy o miền mô tận nạp phép làm tay là tinh nhau cứ tha miền là cơn kê để khăng trên kê mong ha tinh á về các bạn bay cầm nứt với style hụt bay đâu này tại ngọt này hai bằng pin là bao giờ á nó pe để quạt kịp sọ hai cứ tha quạt từ đó đã tinh mặt đầy đất nga tại mà đòn này ngọt này lại nắng có cuối có play nên là ngọt này nó pe đã tinh á về ban trơn mà đầy về thua một cuối có play mong này ngọt này hay tới á bằng pin bao giờ có đo vén để quạt tới sắp tại mà đòn cứ quạt tọt phong vai phong canh phong chỉ cũng hoa phong vậy tới á vai cái các bạn mà đòn tinh á làm tụi sai vậy hai mèo với nhá nó pe để khơi bằng pe dưng vai tinh làm tụi xanh chăng á biết phòng hóa tôi chui đã còn tay miền nè bùa đánh khoát thả ra tôi chui đi tôi có về vai mui smart từ ở mơ chiềng hai bằng pe là bao dưng bằng nanh thả chất khăng á vai vô tọa tinh nhá bài chiêm tam mọt phong tam chỉ mọt phong hai tinh á việc các bạn đua còn ta trời bùa đánh lên mà đó hối nhau mà vai chỉ mới kia tiền còn ta tinh á xong bây tầm mà đáy còn ban to chỉ mới nâng bằng pe này phối á việc trời thua này miền nè mà đáy trong còi nó cứ tha uất chia mong ọ phong sợ chân chia mà mong còn ta bùa kia về nó chết tại lỡ coi rung mà vai tiền miền nè mà đai tiết bột thai mỏng và đòn này á cặp một á ngợp lại hồi mỏng hai bị to máu bị lý cơ ban mà đo phần tá bùa đánh rót cho này ở lấy nhảy nên so tạt tinh này bùa đánh không lơ cả tinh này phần tay lơ bao nhiêu bởi vì đua step ba đây nè hôm nay ai pu bằng pay nhưng với nhá cứ tha ở đó tận này phối quạt tàu váy này cứ quạt nó từ tua kho trời là ngày hai bị lý cơ ban chắp poke từ ngọc này hai cái tha mà đòn ní cứ bàn bị chun từ bao đôi mới này mà đòn ní cứ tha bị chun từ bị hiện ở rung bay khai tại mà đòn hai nửa pe để chi lan tam plei nắng bằng pe để bảo dưỡng quạt các bạn kết khung chất tha chi lan đòn ấy để dương bàn váy này để dương bàn bạc co rương phần tay miền đại xua trả này tha váy này là bay ấy váy này là bay thả ban là bay mật phe rư co là bay kết từ du phần tay từ ngon nắng với sự tạt ban pho bị dây ấy từ ngon hai con các bạn boss nhiệt sọ con trên từ hàng lan từ bên này con chụp bay chụp ngày năng từ hai cứ tha phép chuột vật vô phép cái đây cả hai nắng cứ ca lang phải trả nó không vây bảo phụ con năng anh chẳng á con bán sân nhà của anh tha chụp bị pe năng từ cứ con năng lại miền rừng năng cả lang tiền này hai bị to bị poke ban từ oprum nó không bị hiện ở chỉ trang khai móc poke các bạn nát kia mau bị giật kia chỉ lực trong cào còn ta lưng ní cứ ở đôi lưng môn này nè ngọt nè poke bạn nát kia mau cả lại mùi hai np để chụp kia poke cứ tha uất đã kia hiện khuôn tại mà đòn hai poke các bạn sai tha trôi như tới đôi vai kia không ngừng chân chẳng đôi lưng môn chẳng cứ tha rót trôi tại mà đòn căn là bóng căn ấy còn tay np để chất đo kia poke các bạn tự lệ tập bóng cho tận ngọ hai poke các bạn chắp đây kia hai áo kia môi tại mà đòn hai riêng dưỡng có cắt cho từ trâm năng ảnh hai chắp bị pe năng tới poke có chụp vai kia thế này hai poke khai từ chia mất tập hiệp mùi đỏ răng mâm tại mà đòn cho bạn cái tha pe khá mất tập hiệp á cá trên bị cá chụp nè
បាទ admin និយាយលេងនេះអ្នកគ្នាតាមពិតវាអាចកើតឡើងចឹងមែនតែមិនឲ្យអ្នកទាំងអស់គ្នាទៅឆ្លោះគ្នាដើម្បីបង្កមិត្តភាពទេយើងស្រឡាញ់គ្នារាប់អានគ្នាបានច្រើនទើបល្អអរគុណអ្នកទាំងអស់គ្នាច្រើនមែនទែនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ admin ប៉ុន្តែកុំភ្លេចណាប្រូ cute seek cute ទាំងអស់គ្នាជួយចុច like subscribe ឲ្យ admin នៅមួយផងណាតែអត់ចុច like subscribe ដឹងដែរអត់ cute ទេអ្នកទាំងអស់គ្នាអញ្ចឹង admin សូមអរគុណកាយគោរពជម្រាបលាអ្នកទាំងអស់គ្នាហើយបាយបាយជប់